នៅព្រឹកថ្ងៃទី20ខែកក្កដាឆ្នាំ2018នៅស្នងការដ្ឋាននគរបាលខេត្តស្ទឹងត្រែងគឺបានរៀបចំចែកម៉ូតូដល់នគរបាលរដ្ឋបាលចំនួន34ប៉ុស្តិ៍ដើម្បីបម្រើការងារតាមគោលដៅនីមួយៗឲ្យបានទាន់ពេលវេលាក្រោមអធិបតីភាពឯកឧត្តមមុំសរឿនអភិបាលនៃគណៈអភិបាលខេត្តក៏ដូចជាលោកឧត្តមសេនីយ៍ត្រីម៉ៅដារ៉ាស្នងការនគរបាលខេត្តបាទស្នងការនគរបាលខេត្តតាមរបាយការណ៍បានដឹងថាម៉ូតូទាំងអស់គឺមានចំនួន34គ្រឿងមកស្មោះផលិតនៅឆ្នាំ2018ដែលជាអំណោយដ៏ថ្លៃថ្លារបស់សម្តេចកាឡាហុងសខេងឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃឲ្យចែកជូនដល់នគរបាលប៉ោះរដ្ឋបាលទាំង34ប៉ោះនៅក្នុងខេត្តស្ទឹងត្រែងដើម្បីបំពេញការងារជូនដល់ប្រជាពលរដ្ឋឲ្យបានទាន់ពេលវេលាហើយលោកឧត្តមសេនីយ៍ទូម៉ៅដារ៉ាស្នងការនគរបាលខេត្តបានឲ្យដឹងពីមូលហេតុថាការចែកម៉ូតូដល់នគរបាលប៉ោះនៅពេលនេះគឺទី1ដើម្បីបំពេញក្នុងការងារបោះឆ្នោតនៅពេលខាងមុខទី2គឺដើម្បីបំពេញសេវាសាធារណៈជូនដល់ប្រជាពលរដ្ឋមូលដ្ឋានទី3គឺដើម្បីជួយសង្គ្រោះប្រជាពលរដ្ឋឱ្យបានទាន់ពេលវេលាដែលកើតឡើងជាយថាហេតុពីគ្រោះធម្មជាតិដូចជាទឹកជំនន់ខ្យល់កន្ត្រាក់ជាដើមនិងគ្រោះថ្នាក់ផ្សេងៗទៀតដូចជាគ្រោះថ្នាក់ចរាចរណ៍លោកបន្តថាការចែកម៉ូតូនៅពេលនេះគឺជាលើកទី4ហើយដូច្នេះក្នុងប៉ោះនីមួយៗមានម៉ូតូចំនួន4គ្រឿងហើយដែលជាអំណោយរបស់សម្តេចកាឡាហោមសខេងនាឱកាសនោះអាយដាមមុំសាវឿនអជាស្រ័យមុំសរឿនអភិបាលខេត្តបានផ្ដាំផ្ញើដល់មន្ត្រីនគរបាលប៉ោះរដ្ឋបាលទាំងអស់ត្រូវបំពេញទួនាទីថែរក្សាសម្បត្តិធ្នាប់សន្តិសុខសាធារណៈបំពេញសេវាសាធារណៈជូនដល់ប្រជាពលរដ្ឋការពាររាជរដ្ឋាភិបាលស្របច្បាប់ជាពិសេសក្នុងពេលបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះនឹងឲ្យបានត្រឹមត្រូវដោយរលូននឹងមិនមានហិង្សានៅពេលឃោសនាបោះឆ្នោតនឹងជួយពន្យល់ប្រជាពលរដ្ឋបន្ថែមឲ្យទៅចូលរួមបោះឆ្នោតទាំងអស់គ្នាកុំបាច់ខានចាអរគុណណាស់អរលោកស្រីអ្នកនាងកញ្ញាយើងឃើញថារាល់កិច្ចការណាមួយក៏ដោយចាការដាក់បញ្ជាដាក់បទបញ្ញត្តិអីក្តីគឺជារឿងសំខាន់មួយចានៅក្នុងការអនុវត្តដើម្បីធ្វើសកម្មភាពប្រតិបត្តិឲ្យបានកាន់តែល្អប្រពៃចាប៉ុន្តែចំណុចមួយដែលកាន់តែល្អហើយច្រើនតែប្រកាន់ជាប់នៅក្នុងវប្បធម៌នៃជាអ្នកចាក់កម្ពុជាយើងផងចាគឺថាការសរសើរនិងការផ្ដល់នៃការជំរុញលើកទឹកចិត្តនេះឯងចាគឺតែងតែមានចំណិចជាមួយទៅនឹងមិនថាស្ថាប័នណានោះទេចាក៏ជាមួយទៅនឹងថ្នាក់ដឹកនាំឬជាមួយនឹងស្ថាប័នផ្សេងៗក្នុងការសហការគ្នាចាដូចជាប្រធានឬក៏កូនចៅក្រុមអវត្តក្តីចាគឺការជំរុញលើកទឹកចិត្តក្តីនេះគឺតែងតែមានចំណិចចាដូចជាក្នុងនេះផងដែរក្នុងឱកាសនេះផងដែរចាគឺឃើញថាអនុគមបាខាងខេត្តស្ទឹងត្រែងនេះក៏ទទួលបានតោចាំមួយចំនួនពីសម្ដេចកាឡាហោសខេងចានៅក្នុងការចូលរួមបំរើទៅកាន់បងប្អូនប្រជាពលរដ្ឋហ្នឹងគឺកាន់ឲ្យតែមានភាពជឿនលឿននិងល្អប្រសើរផងដែរចាហើយក៏សង្ឃឹមថានៅនេះឱកាសទទួលបាននៅម៉ូតូរបស់នគរបាលខេត្តស្ទឹងត្រែងនេះចាសង្ឃឹមថាមានការបដិញ្ញាចិត្តពីសំណាក់បងប្អូននគរបាលក្តីចានៅក្នុងការកាន់តែពង្រឹងនៅសមត្ថភាពចានៅក្នុងការបង្កើននៅសុខសុវត្ថិភាពនៅក្នុងមូលដ្ឋានក៏ដូចជាបង្កើននៅមនសិការនៅក្នុងការចូលរួមរបបបាត់នៅភាពអសកម្មផ្សេងផ្សេងនៅក្នុងមូលដ្ឋានខាងខេត្តស្ទឹងត្រែងនេះផងដែរចា៎អរគុណណាស់អស់លោកស្រីអ្នកនាងកញ្ញាយើងសូមបន្តចូលនៅព័ត៌មានជាបន្តនៅក្នុងកម្មវិធីយើងចា៎គឺព័ត៌មានជាបន្តគឺតាក់ទងជាមួយតែ